សូមបងប្អូនចុច Subscribe និងសញ្ញារូបទឹកដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននូវព័ត៌មានមួយទៀតហើយពីខ្ញុំបាទ Channel Share Watt បាទបាទទៅហូតសន្ទះបាទសន្ទុះបាទភូតសន្ទុះធម្មពល FOB ពីទីអវកាសជ្រៅជ្រៅត្រូវក៏ក្រុមអ្នកវិទ្យាសាស្ត្រអូស្ត្រាលីបានចាប់បានបាទអូស្ត្រាលីក្រុមអ្នកវិទ្យាសាស្ត្រនៅប្រទេសអូស្ត្រាលីបានប្រកាសឲ្យដឹងពីការរកឃើញនៅបាតុភូតសន្ទុះដ៏មានធម្មពលខ្ពស់ដែលគេហៅថា Fast Radio Burst ឬក៏ហៅកាត់ថា SOB ចំនួន19ថ្មីទៀតដោយរបបកំហើញនេះប្រហែលជាអាចជួយបង្កើនការស្វែងយល់អំពីបាតុភូតដ៏អាចកំបាំងនានាផងដែរដែលមកពីលំហអាកាសដ៏ជ្រៅទាំងនេះនេះមកតាមការដកស្រង់ការផ្សាយចេញពី website spec.com នារសៀលថ្ងៃប្រហ័សទី11ខែតុលាឆ្នាំ2018នេះផងដែរបាតុភូតសន្ទុះធម្មពលខាងលើត្រូវបានគេប្រទះឃើញជាលើកដំបូងនៅឆ្នាំ2007សម្រាប់រយៈពេលមួយឆ្នាំនេះ FOB សរុបចំនួន20ហើយត្រូវបានរកឃើញដែលក្នុងនោះក៏មាន FOB ដែលគៀកនឹងផែនដីបំផុតនិងបញ្ចេញពន្លឺខ្លាំងជាងគេបំផុតផងដែរបាតុភូត FOB គឺជាការបញ្ចេញពន្លឺនៃរលកធម្មពលនៅពាសពេញផ្ទៃមេឃដែលមានរយៈពេលយ៉ាងខ្លីមីលីវិនាទីហើយប្រភពថាតើពួកវាក៏កើតឡើងដោយសារអ្វីនោះនៅតែមិនទាន់ដឹងច្បាស់នៅឡើយទេនៅពេលនេះប៉ុន្តែអ្នកវិទ្យាសាស្ត្របានយល់ឃើញថាពួកវាចេញមកពីលំហអវកាសយ៉ាងឆ្ងាយពីយើងនឹងអាចទុកធម្មពលរស្មើទៅនឹងធម្មពលផងដែរបញ្ចេញដោយព្រះអាទិត្យក្នុងរយៈពេល80ឆ្នាំឯណោះហើយ FTB ក៏ធ្វើដំណើរក្នុងចម្ងាយរាប់ពាន់លានឆ្នាំនិងឆ្លងភពសំណុំឧស្ម័នអវកាសម្ដងមកកាលផងដែរបាទនេះគឺជាព័ត៌មានថ្មីតទៅជាមួយនឹងប្រទេសអូស្ត្រាលីបានរកឃើញនៅបាតុភូតសន្ទុះធម្មពលជាថ្មីបន្ថែមទៀតដែលរកឃើញកាលមុនគឺនោះគឺនៅក្នុងឆ្នាំ2007បាទឥឡូវនេះបានរកឃើញ19បន្ថែមទៀតហើយប៉ុន្តែក៏មិនទាន់ដឹងថាប្រភពវានឹងក៏កើតឡើងមកពីអ្វីផងដែរតែពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បាទសូមអរគុណសូមជម្រាបលា